OK សួស្តីអ្នកនរគ្នាអឺប្រឡងជ្រើសរើសការទូទាំងរាជធានីភ្នំពេញផ្នែកគណិតវិទ្យារូបវិទ្យាអក្សរសាស្ត្រខ្មែរថ្នាក់ទី9និងទី12សម័យប្រឡង20កុម្ភៈ2020វិញ្ញាសាគណិតវិទ្យា1ម៉ោងរយៈពេលវិញ្ញាសាគណិតវិទ្យាទី1រយៈពេល3ម៉ោង OK វិញ្ញាសាទី1ខ្ញុំធ្លាប់បានស្រាយនៅ switch នេះមួយឯងចឹងទៅអឺអីដែលត្រូវនេះថាគឺខ្ញុំចង់ធ្វើមកវិញ្ញាសាឲ្យដាច់ហ្មងណាចឹងទៅខ្ញុំយកនៅរមាំងទី1មកស្រាយវិញក៏ដើម្បីឲ្យកុំឲ្យថាស្រាយចាស់ចាស់តាមរមាំងចឹងទៅមើលអត់យល់វិញ្ញាសាពេញតនធ្វើចាប់ផងដូរទៅវិញ្ញាសាថ្នាក់ស្រុកថ្នាក់ស្រុកធ្វើមិនតនចាប់ផងរត់ទៅខេត្តព្រៃវែង OK អញ្ចឹងធ្វើវិញ្ញាសាពេញឲ្យចាប់សិន OK អញ្ចឹងទី1គេដាក់ថារកចំនួនតួចែកវិជ្ជមាននៃចំនួន A ដែល A ស្មើនឹង2019គីបបូក3កតា2019គុណ2020បូក1ហើយក្តោបទាំងអស់ហ្នឹងដូចជាក្រេអញ្ចឹងយើងធ្វើការស្រង់ប្រធានរបស់យើងមកវិញមកអឺកណនីអា OK យើងមាន A របស់យើងស្មើប៉ុន្មានស្មើជាមួយនឹងអញ A របស់យើងគឺស្មើជាមួយនឹងអឺ OK ខ្ញុំទៅមើលប្រធាននេះអត់ចាំដែរ2019គីបបូក3 2019 2020 2019គីបបូក3តា2019គុណជាមួយនឹង2020បូកបូកសញ្ញាបូកទៅសេបូកជាមួយនឹង1ហើយគេឲ្យនេះលើជាគីប OK អញ្ចឹងប៉ុណ្ណឹងណាគេលើជាគីបកើតត្រូវត្រូវខ្ញុំកាត់ចឹងដែរឥឡូវបើយើងសង្កេតមើលយើងមាន A គីបកន្លែងនេះយើងមាន2019គីប2019លើកជាគីបហើយមួយនេះយើងអាចសេរីទៅមួយគីបបានដែរបើវាតម្រងហ្នឹងយើងមើលវាចូលតម្រងអីគេគឺស្តៀងតម្រងនឹង A គីបបូក B គីបណាហើយ3នេះវាចូលអីគេបើយើងនិយាយពីរូបមន្តគឺវាចូល3 A ការ៉េ B បូក3 A B ការ៉េប៉ុន្តែវាចូលអត់វាអត់តន់ចូលទេវាតន់ចូលឥឡូវយើងគុណពលាតក៏មិនចេញឥឡូវយើងចង់បាន 2000A នេះវាស្មើជាមួយនឹង2019អត់ទេយើងមាន2019ណាតែ B របស់យើងគឺស្មើ1អញ្ចឹងកន្លែងហ្នឹងវាអត់មាន1ទេអញ្ចឹងខ្ញុំបែកឲ្យជាប់1អញ្ចឹងកន្លែង3ណាខ្ញុំអាចទៅសេទៅជាមិនអញ្ចឹងខ្ញុំសេវិញមក2019លើជាគីបបូក3ហើយកន្លែង2019ហ្នឹងគឺ A យើងអត់បែកទេប៉ុន្តែ2020នេះ2020យើងអាចទៅសេទៅជា2019បូក1បានដែរយើងបូក1គីបហើយដោយសារតែយើងមើលទៅថា B របស់យើងគឺស្មើ1ហើយក្តោបគីបចឹងតែ OK មើលប្រធានត្រូវអត់អើក្តោបក្រេតច្រឡំខុសប្រធានទេចា OK អញ្ចឹងក្តោបក្រេតទេអញ្ចឹងយើងអាចអឺធ្វើការ2019គីបគុណពលាតមកយើងបាន2003គុណជាមួយនឹង2019ការ៉េដោយសារយើងគុណ2019ចូលហើយនឹងគុណ2019ចូលកន្លែងនេះហើយបូកជាមួយនឹង3គុណ2019បូក1គីបហើយជាការ៉េថាថាកន្លែងហ្នឹងអត់ចូលរមុនអត់ចូលទៅនេះអានេះវាស្មើជាមួយនឹង3ហើយ2019នេះវា A ការ៉េហើយកន្លែងហ្នឹងគឺ1ការ៉េ1អត់មានការ៉េទេអញ្ចឹង1ហ្នឹងគឺ3ហើយកន្លែងនេះ3 A A មិន2019ហើយ B មិន1ហើយដាក់1ការ៉េមកមិន B ការ៉េអញ្ចឹងមិនចូលរូបមន្តអញ្ចឹងយើងមិនបានអឺ2019បូក1គីបនេះជាការ៉េហើយមិនយើងបាន2020គុណ6 and that is the answer បើយើងមានសមត្ថភាពយើងអាចមនុស្សឆាយៈពលាតមកតែបើមនុស្សធម្មតាបើយើងមនុស្សធម្មតាបាច់ពលាតទុកចឹងទៅ បានវត្ថុពេញឯងអត់តនៅឆាយយ៉ាងគេពលិតតែមនុស្សធម្មតាគេមិនពលិតហើយអញ្ចឹងថ្ងៃហ្នឹងគឺបានតែបាក់អាចអាចចូលរម៉ាំងទី2ប៉ុន្តែអាចអាប់លុយរៀងយឺតតិចរម៉ាំងទី2ក៏រៀងស្រួលដែរធ្វើបានវាច្រើនសថនិមិត្តតែរម៉ាំងទី3នេះខ្ញុំកែហើយអញ្ចឹងខ្ញុំអត់កែឡើងវិញទេហើយរម៉ាំងទី1របស់យើងគឺចាប់ថ្ងៃហ្នឹង OK អញ្ចឹងអាចជួបគ្នានៅរម៉ាំងទី2ក្នុងរយៈពេលឆាប់ឆាប់នេះសូមអរគុណនិងសូមជម្រាបលាសូមពុកម៉ែបងប្អូនទាំងអស់គ្នារកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារសុភមង្គលនិងរស់នៅប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលំកំបីអកាលឡើយ bye bye.